តើបាទហើយមិនកែម៉ែម៉ែចង់ស្ដាប់ចំនួនប្រែដែរសូរម៉ែស្ដាប់តិចមើលអូបាទចាំលិតត្រងសែនព្រួយម៉ាកញ្ញាឡូវទំលួយប៉ែតតាហើយចេញមកត្រងសែនព្រួយអញ្ចឹង